សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនបន្តអំពីរូបមន្តសំខាន់ៗសម្រាប់ដោះស្រាយក្នុងលំហាត់ជីវវិទ្យាអញ្ចឹងនៅម៉ោងនេះយើងនឹងសិក្សាអំពីរបៀបនៃការរកចំនួននុយក្លេអទីសេរីរាល់ប្រភេទនីមួយៗអញ្ចឹងកាលពីម៉ោងមុនយើងបានរករៀនពីរបៀបនៃការរកចំនួននុយក្លេអទីសេរីសរុបប៉ុន្តែលើកនេះយើងនឹងរកពីរករបៀបនៃការរកចំនួននិងរៀនពីរបៀបនៃការរកចំនួននុយក្លេអទីសេរីរាល់ប្រភេទនីមួយៗអញ្ចឹងយើងដឹងថានុយក្លេអទីសរុបគឺតានអមហើយនុយក្លេអទីមាន4ប្រភេទគឺនុយក្លេអទីអាដេនីនទីមីនស៊ីតូស៊ីននិងហ្គានីនអញ្ចឹងនុយក្លេអទីសេរីក៏មាន4ប្រភេទដែរគឺមាននុយក្លេអទីសេរីនុយក្លេអទីសេរីអាដេនីននុយក្លេអទីសេរីទីមីនស៊ីតូស៊ីននិងហ្គានីនគឺតានអាព្រីមតេព្រីមសេព្រីមនិងស៊ីព្រីមអញ្ចឹងយើងមកមើលក្នុងការរកចំនួននុយក្លេអទីសេរីរាល់ប្រភេទនីមួយៗយើងត្រូវដឹងថាគឺក្នុងករណីទី1គឺករណី molecule ADN ស្វ័យដំឡើងហ្វេម្ដងអញ្ចឹងនៅក្នុងករណី molecule ADN ស្វ័យដំឡើងហ្វេម្ដងគឺនាំឲ្យចំនួននុយក្លេអទីសេរីរាល់ប្រភេទនីមួយៗហ្នឹងគឺតើ A prime T prime C prime Z prime ហ្នឹងគឺស្មើនេះគឺ A prime T ស្មើនឹង T prime ស្មើនឹង A me ស្មើនឹង T me អញ្ចឹងមានថានុយក្លេអទីសេរី adenine ស្មើនឹងនុយក្លេអទីសេរី thymine ស្មើនឹងនុយក្លេអទីរបស់adenine me ស្មើនឹងនុយក្លេអទីត thymine me ចំពោះនុយក្លេអទីត cytosine សេរីនិងនុយក្លេអទីត guanine សេរីក៏ដូចគ្នាដែរគឺស្មើនឹងនុយក្លេអទីត cytosine me ស្មើនឹងនុយក្លេអទីត guanine me និងចំពោះករណី molecule ADN ស្វ័យដំឡើងធ្វើម្ដងប៉ុន្តែចំពោះករណី molecule ADN ស្វ័យដំឡើងធ្វើច្រើនដងអញ្ចឹងក្នុងករណី molecule ADN ស្វ័យដំឡើងធ្វើច្រើនដងគឺវាចាដងនោះគឺអណ្ដងអញ្ចឹងវាខុសពីករណី molecule ADN ស្វ័យដំឡើងធ្វើម្ដងគឺយើងទាញបានថានាំឲ្យនុយក្លេអទីសេរី A prime នេះស្មើនឹងនុយក្លេអទីសេរី T T prime ពីតា T prime នុយក្លេអទី adenine សេរីស្មើនឹងនុយក្លេអទី thymine សេរីស្មើនឹងនុយក្លេអទី A me កតានឹង 2n ដកឲ្យ1អញ្ចឹង 2N ដក1នេះគឺជាចំនួន molecule ADN កូនកើតថ្មីអញ្ចឹងដើម្បីរកចំនួននុយក្លេអទីត adenine សេរីនុយក្លេអទីត thymine សេរីក្នុងករណី molecule ADN ស្វ័យដំឡើងធ្វើច្រើនដងអណ្ដងហ្នឹងគឺស្មើនឹង A me កតានឹង 2N ដកឲ្យ1 2 second N ដកឲ្យ1ចំពោះនុយក្លេអទីត adenine សេរីស្មើនឹងនុយក្លេអទីតអតិទីមានសេរីស្មើនឹងតេមេកតានឹង2សេគុណអិនដកឲ្យ1អញ្ចឹងយើងអាចរកអាព្រីមតេព្រីមស្មើនឹងអាមេ2សេគុណអិនដក1ក៏បានស្មើនឹងតេមេ2សេគុណអិនដក1ក៏បានអាស្រ័យលើបំរាប់ដែលគេប្រាប់យើងដូចគ្នាដែរនុយក្លេអទីតស៊ីតូស៊ីនសេរីនិងនុយក្លេអទីតហ្គានីនសេរីគឺស្មើនឹងសេមេឬក៏ស៊ីតូស៊ីនមេកតានឹង 2N កតានឹង2សេគុណ N ដកឲ្យ1ដូចគ្នាដែរគឺបើសិនបើយើងចង់រកនុយក្លេអទីតស៊ីតូស៊ីនសេរីស្មើនឹងនុយក្លេអទីតគឺស្មើនឹងនុយក្លេអទីតហ្គានីនសេរីដែរស្មើនឹងនុយក្លេអទីតហ្គានីនមេកតា 2N សេគុណដក1ឬក៏ស្មើនឹងនុយក្លេអទីតស៊ីតូស៊ីនមេកតានឹង 2N សេគុណដកឲ្យ1អញ្ចឹងក្នុងករណីអាដេម៉ូលេគុលអាដេអិនស្វ័យដំឡើងធ្វើម្ដងគឺនុយក្លេអទីតសេរីរាល់ប្រភេទនីមួយៗគឺស្មើនឹងនុយក្លេអទីតមេរាល់ប្រភេទនីមួយៗដែរ
គឺ A prime T prime នេះគឺស្មើនឹង A me T me ហើយ C prime C prime គឺស្មើនឹង C me ស្មើនឹង C me ប៉ុន្តែករណី molecule ADN ស្វ័យដំឡើងធ្វើចាត់នោះគឺ N ដងនោះ nucleic acid សរីរាប់ភេទនីមួយៗហ្នឹងគឺ A prime T prime C prime C prime ហ្នឹងគឺស្មើនឹង A me ចំពោះ A prime គឺស្មើនឹង AA prime ក៏ស្មើនឹង A prime ស្មើនឹង T prime ស្មើនឹង A me កតា2សេគុណ N ដង1 A prime ស្មើនឹង T prime ស្មើនឹង T me កតា2សេគុណ N ដង1ដូចគ្នាដែរអញ្ចឹងចំពោះ A prime T prime នេះយើងអាចនិយាយបានថាស្មើនឹង A me កតា2សេគុណ N ដង1ឬក៏ស្មើនឹង T me កតា2សេគុណ N ដង1ហើយ C prime Z prime ក៏ដូចគ្នាស្មើនឹងC me កតា2សេគុណ N ដង1ឬក៏ស្មើនឹង C me កតា2សេគុណ N ដង1ជាករណី molecule ADN ស្វ័យដំឡើងធ្វើចាត់ដងអត់ដងគឺ nucleotide សរីរាប់ភេទនីមួយៗហ្នឹងគឺ A' T' C' C' ហ្នឹងគឺស្មើនឹងចំនួន nucleotide របស់ me គុណនឹងកតា2សេគុណ N ដង1ចំពោះករណី molecule ADN ស្វ័យដំឡើងធ្វើចាត់ដងជាងនៅម៉ោងនេះយើងបានសិក្សាអំពីរបៀបវិការដូចចំនួន nucleotide សរីរាប់ភេទនីមួយៗទាំងអស់គ្នាជាងនៅម៉ោងក្រោយយើងនឹងសិក្សាអំពីរូបមន្តផ្សេងផ្សេងទៀតដែលមាននៅក្នុងលំហាត់ជីវវិទ្យា Bye bye